ការគ្រប់អង្គភាពទាំង3សេចក្ដីកោទៅប្រធានទីអនុប្រធានទីគ្រប់អង្គភាពទាំងអស់ដែលខែដល់ជ័យសូមជម្រាបលាញោមទៅបោះសាទអស់ហើយយើងទៅមាននៅទីនេះបងហើយខ្ញុំកណាសូមបាទយើងសូមមានក្រារតាសុខែតជាតរតាគ្រប់គ្រងព្រៃសំសាគុគុទវានបងប្អូនកូនរៀនឡងមកព្រោះការជឿរបស់ជំនាញលើតែចំណុចសំខាន់សំខាន់ជាជោគជ័យដើម្បីចែកជូនទីនដើម្បីបានជ្រាបក្នុងការទទួលព្រៃសំគុគុនេះហើយបងប្អូនយើងពី15នាទីអចារ្យនេះហើយព្រៃនេះក៏កំពុងជាទីវិវរឆ្នាំទី2មកបងប្អូននៅទីក្រុងហើយវាជាទីមកឆ្នាំគឺមកពីឆ្នាំនេះសពមួយកំពុងហេរិតគ្រប់ពីឆ្នាំទៅហើយការធ្វើនេះហើយការចូលរួមស្វាគមន៍មកការរើការចូលរួមការប្រឹងប្រែងហើយគំនិតមានតែព្រះសង្ឃទេគឺគណៈទីនេះបានទទួលការអរគុណលោកអ្នកប្រតិភពស្គាល់មានព្រះសង្ឃជាវេទីផងនៅទីផងបីមានព្រះសង្ឃសាស្ត្រាចារ្យគោហើយក្រុមដែលមានប្រតិភ័យគឺ8200សមាជិកាភូមិ3ពលរដ្ឋភូមិ5ស្រុក3ជិតព្រះទទួលសម្រងស្រុកអង្គរវែងស្រុកចំការហើយភូមិសង្កាត់ត្រាំមានក្រុមសង្កាត់សម្រងសម្រាប់ភូមិព្រះសង្កាត់ភូមិកាភៀងការភូមិសងភូមិសម្រងចារគោហើយក្រុមមានភូមិ8គឺភូមិបាទមានភូមិទូមានភូមិថ្មីភូមិរបស់ថ្មីភូមិគូសព័រភូមិចាភូមិតាចាភូមិស្រះកែវត្រកោខ្ញុំ8ជួយជាជនក្រុម1170%ជើងរបស់ជាជនក្រុមមក